រដ្ឋមន្ត្រីការបរទេសថាតៃវ៉ាន់ត្រូវតែពឹងផ្អែកលើខ្លួនឯងសម្រាប់ការការពារខ្លួនក្រោយលោកត្រាំថាត្រូវបង់ថ្លៃការពាររដ្ឋមន្ត្រីការបរទេសតៃវ៉ាន់លោកលីនជីឡាំងបានលើកឡើងនៅថ្ងៃសុក្រទី19ខែកក្កដានេះថាតៃវ៉ាន់ត្រូវតែពឹងផ្អែកលើខ្លួនឯងសម្រាប់វិស័យការពារជាតិហើយទំនោរជានឹងបន្តបង្កើនការចំណាយនិងការធ្វើទំនើបកម្មយោធារបស់ខ្លួនដើម្បីឆ្លើយតបការគំរាមកំហែងពីប្រទេសចិនការលើកឡើងបែបនេះជាការឆ្លើយតបទៅនឹងការរិះគន់របស់លោកដូណាល់ត្រាំអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដែលជាបេក្ខជនមកពីគណៈបក្សសាធារណរដ្ឋបាននិយាយនៅក្នុងបទសម្ភាសន៍មួយដែលបានចេញផ្សាយនៅសប្តាហ៍នេះថាតៃវ៉ាន់គួរតែផ្តល់ប្រាក់ឲ្យយើងសម្រាប់ការការពារដោយបន្ថែមថាកោះនេះបានដណ្ដើមយកអាជីវកម្ម Semiconductor របស់អាមេរិកនៅពេលសួរអំពីការអត្ថាធិប្បាយរបស់លោកត្រាំលោកលីនបានប្រាប់អ្នកសារព័ត៌មានបរទេសនៅទីក្រុងតៃប៉េថាយើងយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះពួកគេហើយទំនាក់ទំនងតៃវ៉ាន់អាមេរិកត្រូវបានបង្កើតឡើងនៅលើការគ្រប់គ្រងភាគីដែលតៃវ៉ាន់ទទួលបាននៅក្នុងសហរដ្ឋអាមេរិកលោកលីនដែលបានឡើងកាន់តំណែងកាលពីថ្ងៃទី20ខែឧសភាជាផ្នែកនៃគណៈរដ្ឋមន្ត្រីរបស់ប្រធានាធិបតីទើបជាប់ឆ្នោតលោកឡៃជីងតេបានបន្តថាខ្ញុំគិតថាមនុស្សគ្រប់គ្នាមានការយល់ស្របលើចំណុចសំខាន់ដែលជាការគំរាមកំហែងរបស់ប្រទេសចិនរដ្ឋមន្ត្រីការបរទេសរូបនេះបន្ថែមថាតាមពិតទៅលើការការពារជាតិយើងត្រូវពឹងលើខ្លួនឯងនេះគឺជាលក្ខខណ្ឌជាមុនចាប់តាំងពីការចាប់ផ្ដើមនៃលទ្ធិប្រជាធិបតេយ្យរបស់តៃវ៉ាន់ក្នុងរយៈពេល30ឆ្នាំមកនេះយើងបានឈរតែម្នាក់ឯងប្រឆាំងនឹងការគំរាមកំហែងរបស់ប្រទេសចិនលោកបានរៀបរាប់ថាក្នុងរយៈពេល8ឆ្នាំកន្លងមកការចំណាយលើវិស័យការពារជាតិរបស់តៃវ៉ាន់បានកើនឡើងទ្វេដងរហូតមកដល់ពេលនេះឈរនៅ 2.5% នៃផលិតផលក្នុងស្រុកសរុបខ្ញុំរំពឹងថាវានឹងបន្តកើនឡើងលោកបានបន្ថែមថាប្រទេសទាំងអស់ត្រូវតែប្រឹងប្រែងពង្រឹងវិស័យការពារជាតិដែលហេតុថាការចំណាយលើវិស័យការពារជាតិរបស់ប្រទេសចិនក៏កំពុងកើនឡើងផងដែរសហរដ្ឋអាមេរិកជាអ្នកគាំទ្រអន្តរជាតិដ៏សំខាន់បំផុតនិងជាអ្នកផ្គត់ផ្គង់សភាវុធរបស់តៃវ៉ាន់ដែលចិនអះអាងថាជាកោះរបស់ខ្លួនទោះបីជាមានការខ្វះខាតទំនាក់ទំនងការទូតផ្លូវការក៏ដោយរដ្ឋធានី Washington ត្រូវបានចងភ្ជាប់ដោយច្បាប់ក្នុងការផ្ដល់មធ្យោបាយសម្រាប់ការពារកោះនេះប៉ុន្តែតៃវ៉ាន់មិនមានកិច្ចព្រមព្រៀងការពារជាផ្លូវការជាមួយសហរដ្ឋអាមេរិកដូចប្រទេសជិតខាងអាស៊ីជប៉ុននិងកូរ៉េខាងត្បូងធ្វើនោះទេចាប់តាំងពីរដ្ឋធានី Washington បានបញ្ចប់សន្ធិសញ្ញាពីមុនជាមួយតៃប៉េក្នុងឆ្នាំ1979នៅពេលដែលមហាអំណាចពិភពលោកនេះប្តូរការទទួលស្គាល់ការទូតនៅរដ្ឋធានីប៉េកាំង។